លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic ពីវីបន្ទះពណ៌បៃតងព្រីមណូតប៊ុកពណ៌មុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រោះក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora ដែកហ្វ្លីនបំបត្តិការៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយចុករួយសាច់ដុំមកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចាសសូមគង់ការបន្តមកជួបគ្នាថ្មីនៅក្នុងវគ្គបន្តនៃកម្មវិធីអាណាចក្រនារីដែលនៅក្នុងវគ្គនេះលោកស្រីនាងខ្ញានឹងជួបជាមួយវត្តមានរបស់បងស្រីមេលីកាចាដែលជាអតីតពិធីការនីរបស់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ5ចាចង់ដឹងថាតើនៅក្នុងថ្ងៃនេះចាបងស្រីនឹងមានអ្វីយកមកបង្ហាញជូនជួបជាមួយវត្តមានរបស់គាត់ទាំងអស់គ្នាចាសសួស្តីចាសសុខសប្បាយចាសសុខសប្បាយចាសអានណែនអាយពិធីការនេះចាស់មែនមែនលោកចាស់ហើយណាអតីតពិធីការនេះស្វាគមន៍ទៅទស្សនជនទៅចាចាចាសសូមជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាប្រទូសិកជនជាទីគោរពនិងជាទីមេត្រីចានៅក្នុងថ្ងៃនេះនាងខ្ញុំមូលិកាចាដែលជាអតីតពិធីការនីប្រចាំស្ថានីយ៍ទទួលប៉ុស្តិ៍លេខ5ចាចាដូចថាមានសេចក្តីរំភើបរីករាយណាស់បានចូលមកលើឆាកចាបានត្រឡប់មកលើឆាកសាជាថ្មីម្ដងទៀតតាមរយៈកម្មវិធីអាណាចក្រនារីចាហើយជួបបងប្អូនទាំង4នាក់ពិធីករថ្មីនេះគឺស្រស់ស្អាតមែនទែនចាចាថ្មីតែ2ឯងបងថ្មីតែ2ចាតាន់ជំនាន់មួយថ្ងៃនេះចាជំនាន់ជំនាន់បងចាបើសិនជាបងប្អូនទស្សនិកជនយើងរំលឹកអតីតកាលរបស់បងស្រីខ្លះខ្លះគឺអាចបើសិនជាអ្នកដែលចាំច្បាស់ហ្នឹងចាទីនេះប៉ុស្តិ៍លេខ5ចាទីនេះប៉ុស្តិ៍លេខ5ដំបងគេចាទីនេះប៉ុស្តិ៍លេខ5ហើយដូចជាមានអានដូចជាដែលគេអត់ទនយមចាទៅនិយមណែចាំមានកម្មវិធីច្រើនច្រើនខ្លីៗច្រើនអត់ទនយមណែយើងអត់ដឹងទេណាថាអ្នកពិធីការនៃអត់ទនយមតអ្នកបកកែច្អល់ណាស់ចាហើយភ្នែកហ្នឹងតល់រវាសចាទៀតតាចាំសួរមួយហ្នឹងច្អល់វាកន្លែងទៀតចាធៀបច្អល់លើខីតាចាខ្ញុំមកឡោធ្លាក់ចាអត់ទនយមចាអរគុណច្រើនឥឡូវរំលឹកពាក់ព័ន្ធជាមួយនឹងកាលពីដើមបន្តិចចាំព្រោះថាបងប្អូនទរទេសអ្នកជនមួយចំនួនលោកបានស្គាល់ហើយជាមួយនឹងបងស្រីបង្ការបង្ការណាចាដែលជាអតីតវិធីការនីជាងចាស់របស់ស្ថានីយ៍ទូរទស្សន៍លេខ5ឥឡូវនេះចង់សាកសួរថាបងពេលដែលបងអញ្ជើញចូលធ្វើការនៅទូរទស្សន៍លេខ5ដំបូងបងចូលតាមរយៈអ្វីដែរចាចាំជំនាន់នេះឆ្នាំណាសួរចាចាកាលបងចាប់ដើមចូលធ្វើការហ្មងនៅក្នុងឆ្នាំ99 1999ខ្ញុំទៅប្លង់ដល់ទី12 99តាមប្រហែលហ្នឹងចា99ហ្នឹងបងចូលហ្នឹងដោយសារតាមរយៈគេហ្នឹងបងធ្លាប់ចូលរួមប្រឡងហ្នឹងដែរចាចូលនោះចាបងអត់ទេកាលហ្នឹងដូចប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុណ្ណឹងចាចាកាល99ចា99អេមែនទេបើប្រឡងមុន99ទៀតប៉ុន្តែបន្ទាប់ពីការប្រឡងហើយក៏មានការជ្រើសរើសបុគ្គលិកឲ្យចូលធ្វើការ IBC ជំនាន់ទូទៅ IBC ចាចាបងអាចជំរាបបានទេថាពេលចូលមកដំបងបំផុតចាចូលមកធ្វើការដំបងបំផុតកាន់កម្មវិធីអីគេដំបងបំផុតបងអត់តបានកាន់កម្មវិធីទេប៉ុន្តែបងធ្វើជាគេថាអ្នកបើកក្បាលកម្មវិធីបើកក្បាលទូទៅថាម៉ោងនេះម៉ោងនេះប៉ុស្តិ៍លេខ5នេះបងឥឡូវបន្តទៅទៀតនេះជាបន្តទៅទៀតនេះសូមអញ្ជើញលោកស្រីអ្នកកញ្ញាចាតាមទស្សនារឿងភាគចាអរគុណចឹងឃើញថាបងសិលោកនៅក្នុងវិស័យពាក់ព័ន្ធទៅនឹងព័ត៌មាននេះតាំងពីឆ្នាំ1999ចាចាបន្តបន្តមកទៀតបងកាន់កម្មវិធីសរុបទៅ
ប្រហែលជាប្រមាណដែរបងអាចជម្រាបជូនថាច្រើនអត់តតមកដោយសារតែដូចថានិយាយទៅគឺយើងធ្វើការទៅមានស្នាដៃដល់ដែរខាងប្រធានផ្នែកទីផ្សារខាងប្រធានផ្នែកកម្មវិធីអញ្ចឹងគាត់ចេះតែឲ្យយើងធ្វើតេស្តបន្តទៀតធ្វើការសាកល្បងការងារទៀតទៅគាត់ក៏ឲ្យយើងធ្វើកម្មវិធីតទៀតទៅដូចជាមានដូចអនឡាញនិយាយមិញហ្នឹងគឺជាកតនិយមចា៎ហើយដំបូងតែគេគឺកម្មវិធីផ្សាយបន្តតព្រឹកព្រឹកឡើងពេលព្រលឹមគឺម៉ោង5ព្រឹកចា៎ទីនេះប៉ុស្តិ៍5ពេលព្រឹកក្រោកតាំងពីភ្លឺតែម្ដងចា៎និយាយចាំទៅជំនាន់ហ្នឹងខ្ញុំចង់និយាយថាចេះជំនាន់ដែលគេល្បីមានចេញពិធីការនីតិកោដំបូងគេគឺស្ថានីយ៍ IBC ហ្នឹងឯងចា៎ហើយបងបងហ្នឹងក៏ជាគេហៅថា role idol សម្រាប់ក្មេងៗដែលយើងចង់ក្លាយទៅជាអ្នកអានព័ត៌មានមានស្រីស្អាតស្អាតនៅក្នុងទូទួហ្នឹងដែលហៅជាបំណងសម័យរបស់យើងហ្នឹងណាចាអញ្ចឹងបានន័យថាបងបងគឺជាអ្នកដែលដំបូងបងអស់ការងារថ្មីអញ្ចឹងសាឡាងអញ្ចឹងឲ្យស្រុកខ្មែរយើងអត់ដែរមានទេមិនចឹងអ្នកអានមុនមុនដែលហៅទូទួជាតិអីគាត់អាចចាស់ចាស់អស់ហើយគាត់ពីយូរយារណាដល់ពេលការហាត់រៀនគឺបានន័យថាជំនាញថៃដែលគាត់ជាអ្នកមកបង្ហាត់បែបផ្ទាល់ឬក៏យើងត្រូវតែមានគ្រូណាបាទអាចារ្យណាមកបរិញ្ញាបត្របន្ថែមពេលហ្នឹងចាមានពួកគាត់ជាអ្នកណែនាំពន្យល់យើងដែរនៅពេលដែលថាឥឡូវឧទាហរណ៍គាត់មកប្រាប់យើងថាថ្ងៃនេះមូលិកាត្រូវឡើងឆាកអញ្ចឹងត្រូវរៀបកម្មវិធីនេះអញ្ចឹងគាត់រៀបស្កេតយកឲ្យយើងចាត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចហើយយើងស្ដាប់គាត់ទៅហើយយើងអនុវត្តតាមគាត់យូរយូរទៅយើងផ្លុកអាចារ្យចាចាធ្វើបានចាកាលនោះបងធ្វើតែជាពិធីការណីទេឬមួយក៏យើងមានធ្វើអីផ្សេងទៀតបងចាមានពិធីការណីផងហើយមានជាមុនដំបូងយើងជាជំនួយការជំនួយការអ្នករៀបចំកម្មវិធីសិនចាជាជំនួយការខាងកម្មវិធីតន្ត្រីជាអង្គមចាអាស៊ីស្តែនដល់ពេលក្រោយក្រោយមកទៀតគាត់ឃើញការងារយើងល្អទៀតគាត់លើកយើងឡើងទៅតែដោយសារយើងស្អាតផងណាចាតែធម្មតាកាលណាយើងធ្វើការភ្លាមឲ្យចាប់ភ្លាមគឺធ្វើធំភ្លាមអាចបានតែគឺទៅទៅសិនចាទៅសិនណាចាចឹងពេលហ្នឹងបងគឺជាអ្នកផលិតកម្មវិធីមួយដែរចាផលិតកម្មវិធីដែរហើយកម្មវិធីដែរលំបាកជាងគេហ្នឹងស្ពានតារាស្ពានតារាចាគេហ្នឹងអ្នកផលិតកម្មវិធីចូលផលិតចាចូលអើយចាពីព្រោះត្រូវចាប់ដាក់ចេញបុកចាការរិះនេះចាចារួមបេក្ខជនច្រើនទាំងស្រីទាំងប្រុសចាហើយជំរុះមកហើយយកមកជាក្រុមត្រូវបង្ហាត់បង្រៀនមួយមួយតាមមួយពេលដល់ហើយពេលនោះទៀតបងចាហើយជួបខែទៀតកាអូចំនួនបងរៀនមន់ថ្មីហ្នឹងបងចាបងរៀនសបាយបងបងរៀនសបាយបងដេកដេកអត់សូវអីដែរចាស្រស់ដាក់គ្នាដែរចាស្រស់ដាក់គ្នាហ្នឹងມັນគេយកមកធ្វើការមក75ដបមកផុតស្គាល់មិនគេបងស្រីចាចាចាប់រំជាងគេពួកគាត់ស្អាតជាងគេអូការដែលបងឈប់ធ្វើការនៅក្នុងឡុងឆ្នាំណាដែរបងមើលដូចក្នុងឆ្នាំកាលហ្នឹងបងកើតកូនទី2បាន6ខែដូចឆ្នាំប្រហែលជាឆ្នាំ90អីមើល2000ថា2006ចា2006បងឈប់2006ខ្ញុំប្រឡងលុយបានមួយឆ្នាំចាអូចូលមកថ្ងៃដល់ម៉ោង6បន្តហើយចាបន្តវេនចាចាអញ្ចឹង2006នេះខ្ញុំទៅចូលធ្វើការបានមួយឆ្នាំចាចាទៅធ្វើការបានមួយឆ្នាំបងតែកាលហ្នឹងបងចាំបានកាលហ្នឹងបងមានតៃពោះ2ខែបងចាប់ដើមធ្វើការទីស្វៀនតារាចាដល់ពេលការទីស្វៀនតារាចប់កណ្ដឹងបងចាប់ផ្ដើមឆ្លងតលេខឆ្លងតលេខបានបានចាចាំដល់តែម្ដងចាំស្រុកទៅតាំងពី1999មកដល់ត្រឹម2006ចាចាចិត្ត10ឆ្នាំវា10ឆ្នាំពីដល់ឆ្នាំជំនាន់នេះមិនបានបងឈប់វិញមកចាយូរហើយគ្រួសារឯងរបស់ចាដែលនិយាយរួមទៅគ្រួសារដែរគាត់ចាគ្រួសារគាត់ប្រចាំធ្វើការស្អាតចឹងមកប៉ុន្តែគេកាត់បងតិចកាត់បងតិចគ្រួសារបងគាត់ឃើញបងតាមរយៈទូទាស់នឹងតើអីក៏មិនអត់ទេអត់ឃើញតាមរយៈទូទាស់ទេគឺយើងស្គាល់គ្នាមុនការមុនបងចូលធ្វើការទូទាស់ចាអត់ទាន់យូរចានិយាយរួមគឺអត់
បានទេតែបច្ចុប្បន្នចាំឲ្យអតីតសង្សាសង្សាចាបែបបងចូលទៅកម្មាឡើងហើយទៅវិញណាតែបងល្អណាស់ខ្លាចជាអ្នកល្បីហើយក៏មិនបោះបងចោលសង្សាចាស់ដែរក៏បានស្ដាប់ដែរអរគុណអញ្ចឹងពាក់ព័ន្ធជាមួយនឹងត្រឡប់ទៅការដែលបងចង់និយាយថាពេលដែលបងធ្វើការវិញចាឡើយសម្រាប់ការងាររបស់បងហ្នឹងសរុបទៅការងារដែលពិបាកជាងគេគឺស្ពានតារាចាកម្មវិធីបន្តសរុបទៅទាំងអស់ប្រហែលជាប្រហែលកម្មវិធីដែលបងកាន់អាចជំនួយជូនកម្មវិធីបងកាន់ចាំមើលបងរៀបចំរៀបត្រួសត្រួសទៅកម្មវិធីដែលបន្តផ្ទាល់មានកម្មវិធីស្ពានតារានឹងមួយហើយតន្ត្រីរីករាយតន្ត្រីរីករាយគឺផ្សាយពេលថ្ងៃសៅរ៍ពេលល្ងាចក៏នឹងមានពីក4រូបដែរចាចាហើយនឹងបន្តផ្ទាល់ហើយក្រោយមកទៀតកម្មវិធីការរៀបចំថតទុកទៅថតជីវិតត្រូវតែតស៊ូរបស់ជនក្រីក្រដែលគាត់មានជីវភាពលំបាកហើយគាត់មានមើលគាត់មើលគាត់តស៊ូអីចឹងទៅហើយគាត់ចង់សម្រេចគោលបំណងថាគាត់ធ្វើអីយើងជើញគាត់មកសម្ភារយើងផ្ដល់ថែវការមួយចំនួនគាត់រស់ស៊ីចាហ្នឹងពិបាកដែរព្រោះយើងត្រូវតាមសើបទៅដល់ឃុំសង្កាត់គាត់ពិតជាជនក្រីក្រឡើងចាចាចាអញ្ចឹងមូលហេតុអ្វីចុងក្រោយដែលសម្រេចចិត្តឲ្យបងឈានជើងដើរចេញពីវិស័យនេះដែរចាអាឡោះអាឡៃអត់អលហឡៃទៅតែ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 ហេតុផលអីចាតែថាហេតុផលចាគឺសំខាន់មែនចំនួននេះសំខាន់គឺយើងត្រូវការពេលវេលាសម្រាប់គ្រួសាររបស់យើងបានច្រើនជាពិសេសគឺកូនកូនយើងកាន់តែធំបន្តិចម្ដងបន្តិចម្ដងត្រូវការភាពកក់ក្ដៅពីពុកម្ដាយចាគ្រួសារបងគាត់ធ្វើការឆ្ងាយហើយមកបងមកទូទាស់បាត់ទៀតមួយថ្ងៃមួយថ្ងៃវត្តងាកបដាយកូននៅជាមួយចាអ្នកនៅជាមួយគឺអត់កើតទេចាអញ្ចឹងហើយធម្មតាក្មេងកាលណាទម្លាប់នៅជាមួយគេគឺគេស្រឡាញ់គេហើយគេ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 អត់ស្គាល់មកដូចយើងចាហើយគ្រួសារបងគាត់ចេះតែលើកហេតុផលថាអូនណាកូនធំធំមកហើយអាចពីឈប់បានឈប់ទៅហើយបងក៏គិតគិតទៅថាណាមួយគ្រួសារគាត់ប្រាប់អញ្ចឹងហើយយើងធម្មតាការរស់នៅជាមួយគ្នាយើងត្រូវយកយកគ្នាទៅវិញទៅចាចាដល់ពេលអញ្ចឹងបងសម្រេចចិត្តថាកូនកាន់តែធំទៅធំទៅហើយត្រូវទៅរៀនទៀតគិតសពចោះសពឡើងបងដាក់ពាក្យឈប់ពីម្ដងហីវិធានការកម្មវិធីក៏ព្រមសញ្ញាឲ្យហីថាក៏ស្ដាយថាគិតដល់ទីចាថាគិតដល់ទៀតគិតដល់ទីចឹងអត់ដែលសម្រាប់ចិត្តមែនទេណាឈប់ហីចាចាក៏សម្រាប់ចិត្តឈប់ទៅឈប់ទៅចាយើងនឹងមានសំណួរជាច្រើនទៀតដែលសាកសួរទៅដល់បងស្រីចាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវចាស់ជីវិតវិញម្ដងដល់ឡាយសម្រាប់ពេលវេលានៃកម្មវិធីរបស់យើងក្នុងវគ្គនេះមានកំណត់ចឹងសូមពេលវេលាសម្រាប់បន្តិចសិនចា